រាជធានីភ្នំពេញអរុនសុស្ដីទាំងអស់គ្នាហើយព្រឹកនេះឥឡូវយើងកំពុងនៅកន្លែងណាដែរស្រាមទីអីគេស្រាមទីជាតិស្ថិតនៅក្នុងនៅកន្លែងណាខេត្តណាខេត្តរាជធានីភ្នំខេត្តរាជធានីភ្នំខេត្តរាជធានីភ្នំពេញអូខេអញ្ចឹងនៅពេលព្រឹកនេះយើងបានដើរនេះបានមកឃើញអីខ្លះដែររូបចម្លាក់ខ្មែរបុរាណដែលខ្ញុំអត់ដែរបានឃើញពីមុនមកខ្លះតែឃើញបានតិចតួចដល់ឥឡូវឃើញទាំងអស់អញ្ចឹងហើយមានអារម្មណ៍ថាប្លែកអត់សម្រាប់យើងប្លែកកាលពីមុនអត់ដែរបានឃើញរូបចម្លាក់អីប្លែកច្រើនទេធ្លាប់តែឃើញបានតិចតួចតែមកដល់សារមន្ទីរជាតិនេះឃើញច្រើនហើយយើងគិតថាមានតម្លៃអត់មានឃើញហើយមានអារម្មណ៍ថាខ្មែរយើងពីមុនអស់ចាអត់អស់ចាយើងឃើញចម្លាក់ដែលនៅខាងមុខឯងមើលទៅមានក្បូរក្បាច់រចនាថាទូនថាធំមែនអត់